បាទសូមជម្រាបសួរបងប្អូនក្រោយពីចូលឆ្នាំប្រពៃណីខ្មែរយើងបាទឆ្នាំរោងបាទឆ្នាំថ្មីថ្មីនេះបាទបងប្អូនត្រឡប់មកពីស្រុកកំណើតវិញហើយបាទសុខសប្បាយជាទេបងប្អូនបាទមានការកកស្ទះចរាចរណ៍ទេពេលបងប្អូនត្រឡប់មកវិញហ្នឹងបាទហើយចំពោះខ្ញុំវិញក៏មានបញ្ហាតិចតួចបាទទាក់ទងនឹងការធ្វើដំណើរត្រឡប់មកវិញហ្នឹងគឺតើតោងនឹងការខូចឡានណានៅតាមផ្លូវបាទអញ្ចឹងខ្ញុំក៏ធ្វើវីដេអូបង្ហាញជូនបងប្អូនបាទតើតោងនឹងការប្រើប្រាស់ឡាន Hybrid ណាបាទអញ្ចឹងខ្ញុំមានឡានព្រុសបាទ06ហើយខ្ញុំបានធ្វើដំណើរពីស្រុកកំណើតមកភ្នំពេញវិញបាទហើយក៏ខូចឡានបាទខូចឡានក៏ខ្ញុំចូលការ៉ាស់ឡានបាទឲ្យគេស្កេនបាទប៉ុន្តែមុនចូលការ៉ាស់ឡានហ្នឹងខ្ញុំបានស្កេនហើយណាបងប្អូនបាទខ្ញុំបានស្កេនដោយប្រើឧបករណ៍របស់ខ្ញុំហ្នឹង ODB ហ្នឹងដោយខ្ញុំបង្ហាញកាលពីវីដេអូពីមុនហ្នឹងរបៀបស្កេន ODB ហ្នឹងបងប្អូនអត់ទាន់ចេះបងប្អូនទៅមើលបាទអញ្ចឹងខ្ញុំដោតស្កេនបាទខ្ញុំដោតឡានខ្ញុំហ្នឹងណាបាទខ្ញុំដោតស្កេនទៅឡានហ្នឹងគឺមូលហេតុគឺឆេះញាក់ញាក់បងប្អូនបាទឆេះញាក់បានណាឆេះម៉ាស៊ីនវាឆេះតែ3ម៉ាស៊ីននេះបាទវាធម្មតាឡានតែឆេះតែ3ញ័រក្បាលអញ្ចឹងគឺឆេះម៉ាស៊ីនអត់ស្មើទេបាទហើយវាឆេះ2ម៉ាស៊ីនវាលុតវាឆេះតែ2ម៉ាស៊ីនគឺវាទៅរួចទេវាលុតបាទអញ្ចឹងពេលស្កេនជាមួយនឹងកម្មវិធី app ទូរស័ព្ទខ្ញុំទៅស្កេនតែឃើញលេខកូដហ្នឹងណាបងប្អូនបាទឃើញកូដP0304ហ្នឹងបាទហើយវាអាហ្នឹងគឺតាក់ទងនឹងចុចលើលីងលេខកូដហ្នឹងទៅវាឲ្យបង្ហាញថាតាក់ទងនឹងនេះផេនឌីងណាបាទបាទស៊ីឡាំងលេខ4ហ្នឹងដូចមិនប៊ូស៊ីគឺបូវីនហ្នឹងបាទរួចហើយខ្ញុំឲ្យជាងឡានស្កេនទៅក៏ឃើញលេខកូដលេខនេះមានលេខ1លេខ3លេខ4បាទលេខវាបាទប៉ុន្តែលេខ4នេះបងប្អូនឃើញខ្វែងណាខ្លាញ់ pending បាទផ្កាយមួយទៀតនេះ pending ហ្នឹងគឺកំពុងតែខូចណាបាទអញ្ចឹងយើងត្រូវដោបាទដោចេញនេះឃើញណាបងប្អូនគឺបូវីនហ្នឹងគឺដោទៅឡានយើងនឹងដំណើរការធម្មតាហើយបាទអញ្ចឹងហើយវាខូចបូប៊ីនហ្នឹងគឺវាឈ្ងៀមបន្តិចណាបងប្អូនវាមិនខូចបូស៊ីទេណាខូចបូស៊ីអត់ឈ្ងៀមទេវាញាក់ញាក់ដែរតែអត់ឈ្ងៀមណានេះវារៀងឈ្ងៀមបន្តិចបូប៊ីនហ្នឹងវាអាចឆេះក្នុងណាឬក៏ឆ្លងភ្លើងអីមិនដឹងទេបាទអញ្ចឹងអាហ្នឹងហើយនេះបងប្អូនណានេះម៉ាស៊ីនឡានខ្ញុំណាបាទអានេះលេខ1លេខ2បូប៊ីនលេខ2បូប៊ីនលេខ3និងបូប៊ីនលេខ4បាទអញ្ចឹងវាខូចតែលេខ4ចុងក្រោយគេនេះបាទដូរចេញទៅឡានធម្មតាវិញណាបាទអានឹងរបៀបដោះស្រាយបញ្ហាឡានខូចបូប៊ីនឬក៏ប៊ូស៊ីអីហ្នឹងបាទចង់ឲ្យបងប្អូនចេះមានចំណេះដឹងខាងហ្នឹងកុំឲ្យជាងធ្វើស៊ីបាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលា